សួស្តីអ្នកទាំងអស់គ្នាវីដេអូថ្ងៃនេះនឹងមកនិយាយអំពីត្រីក្រឹមដែលខ្ញុំកំងអនឡាញគឺជាត្រីព្រៃប្រភេទមហាឆៃកតុយរាងស្លឹកពោធិ៍និងពណ៌បៃតងឃើញថាត្រីនឹងវានៅក្នុងប្រអប់នឹង2ថ្ងៃពីព្រោះខ្ញុំកំងឲ្យមួយថ្ងៃស្អែកឡើងគេផ្ញើមកឲ្យតតខាន់ស្អែកឡើងបានខ្ញុំបានមកដល់បន្ទប់បានបើកប្រអប់នឹងឃើញថាត្រីនៅតែមានសុខភាពល្អដូចដដែលគ្រាន់ថាវាជាប្រភេទត្រីព្រៃអញ្ចឹងពណ៌វារាងស្លេកនៅពេលដែលវាអត់ទាន់បានអួតគឺបន្ទាប់ពីបើកប្រអប់ហើយយើងត្រូវយកត្រីនឹងទៅដាក់ត្រាំក្នុងទឹកដែលយើងត្រៀមទុកត្រៀមសម្រាប់ដាក់វានៅក្នុងកែវនឹងគឺអត់ទាន់ចាក់ចូលភ្លាមហ្មងឯងត្រាំវាយ៉ាងតិចពី15ទៅ20នាទីទើបកាត់ឬមួយក៏ស្រាយថង់នឹងហើយចាក់យកតែត្រីឯងហើយយកតែត្រីនឹងដាក់ចូលទៅក្នុងកែវតែម្ដងឃើញថាពេលដែលខ្ចប់មកហ្នឹងអ្នកលក់គេខ្ចប់ឡើង3ជាន់គឺល្អសំដសាអ្នកខ្ចប់គេខ្ចប់បានច្រើនជាន់3ជាន់ជាធម្មតាខ្ញុំខ្ចប់2ជាន់នេះសម្រាប់ថង់តូចអញ្ចឹងហើយគឺសំខាន់គឺយើងអត់ត្រូវការទឹកដែលរបស់អ្នកលក់ហ្នឹងឯងទឹកត្រីហ្នឹងណាគឺវាអាចមានសារធាតុពុលដោយសារវានៅក្នុងនឹង2ថ្ងៃហើយទឹកបន្តិចទៀតអញ្ចឹងយើងចាក់យកតែត្រីមកសំខាន់ឲ្យតែសីតុណ្ហភាពក្នុងថង់ហ្នឹងហើយនឹងក្នុងកែវយើងហ្នឹងស្មើគ្នាដោយសារការត្រាំរបស់យើងហ្នឹងឃើញថាពេលដាក់ចូលទៅដំបងរាងស្លេកវាជាធម្មតារបស់ត្រីព្រៃអញ្ចឹងក្រោយពីយើងចាក់វាក្នុងកែវហើយគឺទុកឲ្យវានៅឲ្យស្ងប់សិនឲ្យវាបាត់ភ័យឲ្យវាបាត់stress ណាព្រោះវានៅក្នុងថង់ហ្នឹង stress ហើយប្រហែលជាកន្លះម៉ោងក្រោយមកខ្ញុំសាកដាក់ឲ្យវាអួតគឺវាអួតបានឃើញថាវាសុខភាពវាល្អហើយវានៅរហ័សរហួនគឺត្រីគេសុខភាពល្អដោយសារតែខ្ញុំទៅមកដល់ថៃអញ្ចឹងទៅខ្ញុំទៅតែកំងមកមួយអញ្ចឹងប្រហែលជាមួយអាទិត្យទៀតឬមួយក៏អាទិត្យក្រោយហ្នឹងគឺនឹងមានត្រីចូលស្តុកវិញច្រើនហ្មងស្អាតទៀតអញ្ចឹងកុំភ្លេច check មើលក្នុង page Facebook របស់ខ្ញុំ Beta Keeper ខ្ញុំនឹងដាក់នៅលើ screen នឹងឲ្យឃើញហើយនៅពេលដែលមានត្រីលក់ត្រីថ្មីខ្ញុំនឹងផុសនៅក្នុងនឹងប្រហែលជាមិនយូរអាទិត្យក្រោយនឹងបានហើយសម្រាប់ការដែលខ្ញុំត្រឡប់មកថៃនេះគឺខ្ញុំមានកម្រោងបង្កាត់ត្រីក្រឹមច្រើនគូទៀតអញ្ចឹងកុំភ្លេចតាមដានវីដេអូក្រោយៗទៀតផងថាតើខ្ញុំនឹងមានបង្កាត់ត្រីប្រភេទអីខ្លះអូខេអញ្ចឹងតាមដានទាំងអស់គ្នាហើយនេះគឺជាត្រីក្រឹមហ្នឹងនៅពេល3ថ្ងៃក្រោយមកឃើញថាពណ៌របស់វាឃើញដិតជាងមុនហើយនៅពេលដែលត្រូវភ្លើងទៅវាឃើញរាងភ្លឺអាហ្នឹងជាពូជត្រីព្រៃវាអញ្ចឹងណានៅពេលត្រូវពលឺទៅវាជះពលឺមកវិញហ្នឹងស្អាតហើយសង្ឃឹមថាអ្នកទាំងអស់គ្នាពេញចិត្តវីដេអូហ្នឹងកុំភ្លេចចុច like ហើយនិង subscribe មក channel Beta Keeper ផងហើយបើមានចម្ងល់អីអាច comment បាននៅក្រោមវីដេអូហ្នឹងអូខេអរគុណច្រើនអញ្ចឹងបាយបាយ